បាទសួស្តីអ្នកនរគ្នាបាទថ្ងៃនេះមានកលឺខ្លីមួយនិយាយអំពីរបៀបបើក YouTube បាទរបៀបបើក YouTube នៅពេលដែលយើងបិទ YouTube ទៅជាធម្មតាពេលដែលយើងបើកចម្រៀងអីមួយបាទពេលបើកចម្រៀងអីមួយពេលដែលយើងចុច Home Screen ទៅវានឹងលុតចម្រៀងអញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាឲ្យដឹងពីរបៀបសូម្បីតែយើងបើកវីដេអូនៅក្នុង YouTube ក៏ដោយក៏យើងអាចស្ដាប់តាមចម្លែងបានទោះយើងលុកទោះយើងបិទ screen ក៏ដោយក៏យើងអាចនៅតែអាច play បានដដែលបាទអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលទាំងអស់គ្នាបាទអូខេនេះបាទធម្មតាយើងបើកចម្រៀងឲ្យលោកទៅហោះខ្ញុំឲ្យទៅហោះមួយបាទបាទឲ្យទៅហោះយើងបើកចម្រៀងឲ្យទៅហោះបើកចម្រៀងមួយណាចុះបាទឧទាហរណ៍ថាយើងបើកចម្រៀងនេះចុះអូខេពេលដែលយើងបើកចម្រៀងអញ្ចឹងឥឡូវពេលយើងថាបិទ home screen ចុច home screen អូខេអូខេនៅពេលយើងចុច home screen ហុចនៅពេលដែលយើងចុច home screen ភ្លាមវានឹងបិទចម្រៀងយើងអូតូបាទដូច្នេះយើងចង់ដឹងថាយើងចង់បើកចម្រៀងប្រើយើងអាចបិទ home screen អាចតលេងផ្សេងៗទៀតក៏បានដែរបាទអូខេសូមណែនាំអ្នកទាំងអស់គ្នាមកឲ្យស្គាល់កម្មវិធីនេះមួយបាទអញ្ចឹងនេះគឺជាកម្មវិធីបាទហើយបាទបាទអញ្ចឹងនេះគឺជាកម្មវិធី Dolphin X បាទជាកម្មវិធីមួយដែលយើងអាច download នៅក្នុង App Store បានបាទបាទអញ្ចឹងពេលដែលយើងចុចកម្មលើកម្មវិធីនេះមកបាទយើងចុចលើកម្មវិធីនេះមកអូខេអូដល់ថាយើងចុចលើកម្មវិធីហ្នឹងបាទយើងចុចកម្មវិធីហ្នឹងយើងឲ្យយើង play ថា play button ហ្នឹងមួយបាទថាយើង play button ហ្នឹងមួយអូថាយើង play button ហ្នឹងចាស់បាទនៅពេលដែលយើង play button ហ្នឹងជួយយើងអាចបិទបានអូខេយើងគ្រាន់តែមកយើងគ្រាន់តែ scroll screen នៅខាងក្រោមនេះបាទយើងទាញមកយើងអាច play button នេះបានហើយបាទបាទអញ្ចឹងយើងអាច play នៅក្នុង YouTube ក៏បានអីក៏បានអញ្ចឹងណាបាទតែគ្រាន់តែប្រើនៅកម្មវិធី Dolphin X ហ្នឹងបាទអូខេអញ្ចឹងខ្ញុំថ្ងៃនេះមានអីទេមានកម្មវិធីប៉ុណ្ណឹងបាទអរគុណសម្រាប់ការតាមដានវីដេអូហើយសូមជួយ Subscribe ជាអ្នកខ្ញុំផងបាទអរគុណ